នេះខ្ញុំអង្ក្រូចសដែកចាស់ពីណានេះអត់មានអីអីហើយតលាក់តងលឿងមកហើយចេះតែសង្ឃឹមថាឆេះណាគេយកប្រញាប់ប្រញាល់តិចតាន់ភ្លៀងមកតាន់ខ្លាំងអានេះមិនមែនអត់អំពើនេះមកផ្លុំសាំងអស់ហើយដាត់ឲ្យដល់បានម្ដងហ្នឹងល្អព្រះខាងព្រះខាងហើយឆេះហើយឆេះតែភ្លៀងមកណាក្របសិនអាអូក្រៅសួរដាក់នេះសួរសិនដាក់នេះទៅខ្ញុំផងបើកត្រាក់ទ័រកិនដីឲ្យហាប់ហ្នឹងឥឡូវភ្លៀងមិនយ៉ាងមិនយ៉ាងបើភ្លៀងប៉ុណ្ណឹងអត់អីទេខ្ញុំឲ្យភ្លៀងខ្លាំងទៀតហ្នឹងដល់អោយចាំកណ្ដាប៉ាត់សុខស្រីខ្ញុំហើយនឹងមេខ្ញុំមកជុំទៅគ្របថតឆ្លៀតនេះជាមួយប្រពន្ធឲ្យតម្នាក់ឯងទេបងសិតតែកតិចឈើកតិចអីឈើនេះមួយទៀតមកនេះជូកាកលាមុតណានេះតែឆេះមានខ្ចងណាចង់លោតចូលព្រឹកកាលកលាមកុលទេបាទនោះបន្លាកាលមាន3គុលមកុលទៀតនៅក្នុងនោះមកទៅហើយមានលឹកងើកអាមានអាងយឺហឺបាទក៏ចង់រៀងហើយដូច្នេះខ្ញុំទៅបើកត្រាក់ទ័រប្រហាប់ដីសិនហើយវិធីប្រហាប់ឲ្យបានល្អហោទៅហោផ្ទះក្តារមកដាក់វាលើទៅយើងបាក់តាក់ទៅកិនផ្សារនេះហ្នឹងឯងល្អគូសំនេះផ្សារផ្ទះក្តារដល់នេះវាពុកហើយកិនជួយហាប់ដាក់នេះសិនកិនមកស្អាតសិនបានទៅដាក់បកិលខាងនោះម្ដងមកកាប់ពិសោតទេបងណាគេគាត់ផ្សើមអូវៃជូតសិនណាគេសើបតឹកដាក់នេះនេះកុំអោយវិញដាក់រកឃើញ
ការស្រាច់មកលៀននេះទៅបើសិនជន់ដៀនេះល្អណាស់បាទមកវិញឡើងខាមកចាំឡើងកាចង់ឲ្យលត់សួរសាំងយោយវាឡាយចង់ឆេះហើយបាទតើតើបានពេញទូរនាទីហើយខ្ញុំនឹងលាងលាងទឹកវាប់វិញរួមសោះលាងទឹកឲ្យស្អាតដើម្បីដាក់ចូលឃ្លាំងវិញតើនេះល្អណាស់បងខ្ញុំពីរហើយតើតើខ្ញុំប្រើមួយនោះម៉ាក់អីផ្សេងអត់ល្អទេដូរយកនេះថែមលុយ2500ទៀតហើយទិញមកប្រើមករដូវពណ៌ក្រហមមកមុនហ្នឹងប្រើវាអត់ស្រួលកាត់ស្មៅអត់ស្រួលដូរស្នាវាដូរថ្មីអស់ទិញមក2000ដូរបាន500វិញអូខេនេះចង់អាំងសាច់ញ៉ាំហ្នឹងចាំមកសួរប្រពន្ធថាមានសាច់អាំងតែវាហឺទុកបន្លែព្រឹកនេះឆេះល្អណាស់ហ្នឹងអ្នកជំនួយជួយយកតែផឹកខ្លាចល្ងាអ្នកស្រុកនេះខ្លាចល្ងាភ្លៀងមកទៀតហើយដល់ពេលអាំងយឺហឺបាទណាខ្ញុំមានទិញប្រដាប់អាំងសាច់ដែរមិនដល់ចេះអស់ហើយមកទៅអូអាំងបានចេះអស់ហើយប៉ុន្តែនៅកន្លែង barbecue នៅតាមអីអីហ្នឹងក៏ចេះយ៉ាងដែរដល់យើងលាងតិចសិនអីចេះពេកទៅលោកវ៉ាវ៉ៃអ oh yeah. ូយ៉ាយកនេះមកសាច់គោឲ្យបងបងអាំងញ៉ាំ
ាច់គោអាចកាយហ្នឹងយកមកអត់អានេះយើងអាំងសាច់អីក៏បានដែរមិញថាមិនយកទេចង់បាត់ដិតឥឡូវយើងត្រូវអាំងហើយព្រោះសាច់គោស្រាប់តែប្រឡាក់ហើយអត់តើប្រឡាក់ថាដុំធំពេកដុំស្អប2-3គីឡូញ៉ាំមិញអស់ខ្ញុំត្រូវការតែផ្លាស់គីឡូនេះច្រើនជាឆ្អឹងបានឈ្ងុយណាស់ឆ្អឹងសត្វឆ្អឹងប្រឡាក់គ្រឿងនោះអាយ៉ាអីជាប់គ្នាមកអូនប្រឡាក់ឆ្អឹងអស់ទឹកគ្រឿងធម្មជាតិគ្រឿងអលឹមចឹងចាស់មិនស្អីទៅណាំវាពិបាកបន្តិចតែធូបមួយយ៉ាងប្រាក់ទីកាតែធូបត្រូវទៅណាំចောက်តែជិះសិនកុំឲ្យលុបភ្លើងបុកស្អាតភ្លឹងបានណាសោះស្គូយកសាច់មកបាត់ទៀតយកសាច់គោមកមកស៊ីអរគុណហើយយកយកនេះទៅដិតណាស្អីភ្លើងវាជាអស់ដែរអង្គគេអត់ស្អិនទេពុះពេកមកទៅយកវាហឺសិនវាហឺអត់ស្អិនគឺបាច់ទៅអាំងស្អីទេអត់ស្អិនទាំងអស់ហើយថាយឺអត់ទៅយឺគាត់ស្ងួតហ្នឹងហើយភ្លៀងមកទៀតណាការចំអិនម្ហូបថ្ងៃនេះដូចជាកំសត់ដល់ធ្វើការទាំងភ្លៀងអាំងធ្វើម្ហូបទាំងភ្លៀងខ្ញុំទៅដាក់ភ្លើងឆេះសិនមកណាតែមកគ្រាបឆេមឆេះពុំឆេះទៅធ្វើម្ហូបនៅក្នុងផ្ទះរសាក់មកសិនហើយយើងលាងត្រាក់ទ័រសិនត្រាក់ទ័រត្រូវឡើងត្រូវកាណាអូមកបាត់បាយនេះយើងត្រាក់ទ័រឡើងស្អាតសិននេះយើងបាច់លៀងទេគាត់សាកមីជែតហៅជែតបាទសោះវិញនេះជែតយើងឲ្យតសម្ដល់ស្ងួតទុកឲ្យស្ងួតស្អែកឡើងយបានយកជូរកុំឲ្យច្រេះបាទណាកង់
កែនឹងគាត់ដឹងតែមានមនុស្សវាព្រុសកែចោលមកទៀតកង់នេះជាង10ឆ្នាំមិនដែលធូរមិនដែលបែកទេបាទអត់ដែលទៅណានៅម្ដុំផ្ទះនេះអូបាញ់នេះទៅប្រឡាក់នោះប្រាអូខេនេះចេះការងារលៀងកាក់តតប៉ុណ្ណឹងបាទលៀងតទៅហើយទៅការហើយ20មីនីតដែរតបាទលៀងហើយតែខាងក្រុមកង់នេះអត់ទាន់បានលៀងនេះបាទបងរុញយកតរួចទេដូចខ្ញុំរុញខ្ញុំរុញខ្ញុំមើលអញរុញទេប្រឹងជានឹងអាចអាយគ្រិចចកេះអត់បានទេបងអត់សំខាន់ប្រឹងអត់ការងារបានហើយហើយបងណានៅទៅពេលលីស៊ីម៉ងចាក់ទេស៊ីម៉ងមិនតាន់ទិញបងស្អែកមកទេតែមើលហូបទៅយ៉ាប់នឹងយ៉ាងមិនយ៉ាម៉ាក្នុងបានហូបអត់ទៅទៅដិតភាសាទៀតអត់ណាពេលបន្តិចឈុលមានល្ងើកបាទយើងអាំងបានឆាល្អហើយពេលរងចាំល្ងើកគឺយើងបេះបន្លែបាទណាច្រែងសាច់នៅស្ញាញ់មួយនេះទេហើយមានរុយមួយរោមទេនៅស្រុកនេះមានរោមរុយតែស្មាមេឃនេះវាអត់មកទេបាទយើងបេះនេះនេះបាយអស់ហើយជីអង្កាមជីពងទាជីកសាំងក្រុមឆ្ងាញ់តែអត់មានដាំដាំមកដោះទៀតពិបាកដាំដាំដោះតែពិបាកដាំណានេះលវិញហើយមានផ្កាហើយណាមានផ្កាហើយសាក់យកមួយទៅលវិញនេះវុតសលបានណាក៏មានបន្លែអត់ទៅស្គាល់ហើយមកកោះស្អីឡើយនេះលើភ្លេចនៅនេះហោមឃើញយកទៅវិញដាក់នេះអូខេចង់រកបច្ចេកទេសអីដើម្បីដាក់បច្ចេកទេសអាំងណាដាក់ផ្ទាល់ចេះខ្លោចតិចខាន់ហូបដាក់ថ្មបាទដាក់ថ្មដាក់បាននេះហើយយើងអានេះយឺឆ្អិនសិនដើម្បីឲ្យងាប់មេរោគសិនបាទណាសិនឲ្យយឺមិនអីទេអូក្រៅល្អណាស់ថ្ងៃក្រោយយើងចង់អាំងឲ្យជើងដាក់ខាងក្នុងនឹងតិចដើម្បីកុំឲ្យខាត់ភ្លើង
មិនខាតអីទេខ្ញុំឲ្យវាឆាប់ឆ្អិនអញ្ចឹងបាទដាក់សាច់បានហើយភ្លើងនេះភ្លើងឆេះចោលមិនអាចដុតផ្លាស្ទិកបានទេបាទចង់ដុតចាំដុតចុងក្រោយកាងងារមហូបមហូបនោះអាកញ្ចែងនោះអានេះសកាងងារអានេះមហូបទៀតមហូបនោះទៅប៉ុណ្្នឹងទេបាទអត់មានស្អីអស្ចារ្យទេប្រែវាអូក្តៅអាក្តៅយីហឺឆ្អិនញ៉ាំមុនគេយកអីមកគួយសិនមកស្ដាយនេះគឺឆ្អិនហើយបងឆ្អិនហើយតែយើងកំដៅវាទៅសោតមើលសិនបងហើយយឺនេះគឺឆ្អិនហើយសាកមើលវ៉ាវញ៉ាំខាងទឹកវាមានរសជាតិម្យ៉ាងខ្ញុំទៅរឹងតែខ្ញុំជួចចិត្តអត់ប្រាំជាងណាអានេះឆ្អឹងវាដូចឆ្អឹងតនុងវាអញ្ចឹងយឺហឺអត់មានឆ្អឹងអីធំដុំទេមានស្នូលមួយយ៉ាងខ្ញុំញ៉ាំឆ្អឹងយឺហឺជួចខ្ញុំញ៉ាំសបាយណាស់សាច់អាំងឡើងក្រហមល្ងាលពេលស្ដាយបាទណាទុកឲ្យត្រជាក់ហើយលើសាក់ញ៉ាំក្នុងសបកញ៉ាំក្នុងសបកស្វត់ហ្នឹងក្របវិញណាវ៉ាងក្របឆ្ងាញ់មកទុកឲ្យទុំទៅយកមកអាំងឆ្ងាញ់ញ៉ាំទៅបែរចាស់ចាស់យកមកអាំងខ្លះអង្គពុនញុំញុំខ្លះបើជុលតាផោមច្រើនផោម2នាក់ហ្នឹងកុំអោយកុំអោយម្នាក់ផោមម្នាក់អត់ផោមរំខានគ្នាបាត់អស់មួយទៅជីទៅបេះស្តាយទៅទៀតបាទយើងញ៉ាំទាំងសបកបាទយើងញ៉ាំញ៉ាំទាំងដែលនេះយើងញ៉ាំឆៅអត់នេះទៅញ៉ាំឆៅបានអានេះស្វត្តអាញ៉ាំឆៅបានអូឡងyou
វាអត់ច្រើនណាស់ស្ដែកនៅស្ទើបន្តិចរបស់យើងស្អើរបស់ណាឲ្យមានអនាម័យហើយងាប់វារោគអស់ចានទុកលាងស្អាតណាស្អើរឲ្យមានអនាម័យខ្ញុំភ្លក់សាច់នេះសិនឆ្អិននៅសាច់នេះជាម្ហូបល្ងាចរបស់ខ្ញុំហើយខ្ញុំមិនចង់រមម្ហូបផ្សេងទៀតទេវ៉ាខាញ់ជាងជៀនជាងអាំងនៅក្នុងផ្ទះទេបងក្នុងផ្ទះជាងពួកខ្ញុំច្រើនតែជៀនជាមួយខ្លាញ់កាលនេះម្យ៉ាងម្នាក់នេះខ្ញុំចូលចិត្តនេះជាងជៀនក៏ឈ្ងុយដែរមកស្ដែកនេះពុះហ្នឹងឆ្អិនហ្នឹងអូចាប់តែបានឥឡូវអត់ពេលហ្នឹងស្ដាយឆ្អិនល្អហើយកូនទៅហ៊ាននៅក្រោមមកមើលអត់មានហ៊ានដេកកោយបុណ្យអពិជីមហូបរងាជរបស់ខ្ញុំបាទណាមិនភ្លក់ទៀតទេភ្លក់ទៀតខ្វះមហូបឡើយបាក់ហៅប្រពន្ធធ្វើមហូបចប់ភ្លៀងមកអត់បញ្ហាថ្ងៃនេះអរងាជយប់នេះអ្នកថាញ៉ាំបន្តិចតួយតែឥឡូវនេះបន្តិចតួយខ្លាយទៅជាធំជ្រុលតិចរីកថែម2គីឡូទៀតកុំរឹងណាអានេះនេះហាកៅអានេះនំប៉ាវក្រវិតបងណាកន្លះគីឡូជាងបងណា3 4 4និង4 8 9បងមកលូគាត់ហើយវាទៅហាង2កាតូបងណាអឺឡាសបូបែបពេកខ្ញុំញ៉ាំអញ្ចឹងបាទអានេះស្លឹកស្ពាំងវិជូរមានសណ្តែកដៃខ្លះមានអីហ្នឹងទៅហើយមានទឹកត្រីផ្អែមមានទឹកត្រីអានេះញ៉ាំមួយអាកៅត្រីផ្អែមទៅថែមទៀតហើយបាទណាញ៉ាំញ៉ាំអញ្ចឹងទៅហើយកៅមិនញ៉ាំឲ្យមើលក៏ដឹងដែរហ្នឹងស្រួលញ៉ាំតែនេះរបស់ដែលចម្លែកចំពោះបងប្អូនហ្នឹងចង់វាចាតែវាចាមករួចអានគេទេខ្ញុំខំផ្សាយថ្ងៃនេះចាំទេទៅកំពីបានមកម៉ាត់ទៀតលឺឲ្យសប់បងនិយាយកាលណាយើងដើមជាងយើងស្ដោបវាញ៉ាំមួយគេគេអាចខ្ពើមតែយើងញ៉ាំតែឯងអីទៅThank you.
ដាក់ទៅឲ្យអាំងបាទទៅដាក់ទាំងជូរផ្លិចហើយណាញ៉ាំមួយដៃអាំងណាមិនមិនកុំផោមទៅបងម្នាក់ផោមទៅអស់គ្នាអត់ផោមទៅបាទចេះថាទេព្រោះស្ដាយខ្លះហើយកំពុងញ៉ាំទៅខ្យល់ដើរខ្លាំងពេកចុះបិទកាមេរ៉ាបាទញ៉ាំបានហើយយើងលាយទឹកផ្អែមដាក់ខ្លះតាមញ៉ាំបានឯងពុននឹងអស់ពីហើយហើយយើងទៅពីដងវ៉ាវអស្ចារ្យ